Hello អ្នកទាំងអស់គ្នាខ្ញុំម៉ាដាមសាវ៉ាថ្ងៃនេះខ្ញុំមកលេងជាមួយនឹង game Free Fire ហ្នឹងហើយគ្នាយើងខ្ញុំលេងតែឯងទេដោយសារខ្ញុំលេងកាក់ពេកអត់មានពីណាលេងមួយខ្ញុំទេបាទហ្នឹងហើយគ្នាយើងmap នេះខ្ញុំគឺថាដែរលេងទេហ្នឹងហើយបាទចេញមកគឺថាជាយន្តហោះគឺថា map ទេសភាពគឺអែមខ្លាំងតែនមកគ្នាយើងបាទឥឡូវខ្ញុំធ្វើការចោះតែម្ដងទៅបាទហ្នឹងហើយកន្លែងនេះខ្ញុំក៏បានហើបាន SCAR មួយដើមហើយក៏ខ្ញុំបានពីកាក់គឺថាអាប៉ែអាវក្រហមនេះក៏បានលោតចុះមកខ្ញុំក៏ធ្វើការបាញ់មួយអាប៉ែហ្នឹងតែម្ដងគឺថាជាអាស្គីនោះក៏ទៅបាត់ហើយបាទគ្នាយើងភាសាខ្ញុំបាញ់គឺថាបាញ់កាក់ខ្លាំងតែនបាទហ្នឹងហើយគ្នាយើងមើលទៅបាទគឺនិយាយពីថាបាញ់ scope គឺអត់ស្រូបគេតែម្ដងបាទខ្ញុំមិនដឹងមិនដែរបាទ OK ឥឡូវខ្ញុំធ្វើការរើ item មួយចំនួនសិនដើម្បីទៅរកមនុស្សបាញ់គ្នាទៀតកន្លែងនេះខ្ញុំបានឃើញមនុស្សពីរនាក់បាញ់គ្នាគឺថាខ្ញុំបាញ់អត់ត្រូវទេហ្នឹងហើយគ្នាយើងមើលទៅបាទគឺថា scope ផងអីផងគឺបាញ់អត់ត្រូវទេខ្ញុំឡើង scope ហើយបាទគឺថាបាញ់យកតែម្ដងបាទពេលហើយគ្នាយើងកន្លែងនេះខ្ញុំគឺថាលើកក្បាលតែម្ដងបាទអែមស្រែមបាទ Yeah អាហ្នឹង OK នៅគ្នាយើងកន្លែងនេះគឺថាមនុស្សច្រើនខ្លាំងមែនតើបាទខ្ញុំធ្វើការដាក់ឈាមបន្តិចសិនដោយសារឈាមយើងអស់ច្រើនដែរបាទ OK ឥឡូវខ្ញុំធ្វើការរុំឈាមមួយសិនយើងឃើញមនុស្សទៀតហើយគឺថាបាញ់ពីក្រោយមួយពីមុខមួយទៀតបាទ OK ឥឡូវមួយមួយហ្នឹងហើយខ្ញុំធ្វើការសេរីអាក្រោយនេះមួយសិនគឺថាវារត់ចូលមកហើយខ្ញុំកន្លែងនេះគឺថារះយកថាគ្មានចូលក្បាលមួយទេបាទ ទៅគេសៃទេ ហ្នឹងហើយគ្នាយើងខ្ញុំឡើងខ្វល់ហើយណាខ្ញុំរះយករះយកតែម្ដងបាទហ្នឹងហើយអ្នកគ្នាកាន់មកដល់កន្លែងនេះខ្ញុំក៏បានរត់ចូលផ្ទះខ្ញុំឃើញអាប៉ែនេះក៏ខ្ញុំរះចូលក្បាលមួយគឺថាអែបខ្លាំងទៅស៊ីគេក្រោយបាទនៅគ្នាយើងបន្ទាប់ពីខ្ញុំបានស៊ីសាក់សពហើយខ្ញុំក៏បានមកប៉ះមនុស្សកន្លែងនេះទៀតហើយបាទគឺថាមនុស្សនេះជាអានេះមកហើយគឺថាបាត់តែម្ដងខ្ញុំមិនដឹងវេទនាទេបាទ OK ឥឡូវខ្ញុំធ្វើការវៀងទៅក្រោយម្ដងដើម្បីរកវាខ្ញុំគិតថាវាប្រកាសជានៅក្រោមផ្ទះហ្នឹងឯងបាទហ្នឹងហើយគ្នាយើងគឺថាវានៅក្រោមហ្នឹងមែនបាទវាបាញ់ខ្ញុំហើយ OK ឥឡូវខ្ញុំធ្វើការបាញ់តដៃគឺថាលយខ្លាំងវាបាញ់តកតែកាពិតកាកទេនៅគ្នាយើងហ្នឹងហើយគ្នាយើងជាមួយខ្ញុំបញ្ចេញសមត្ថភាពពិតឲ្យគ្នាយើងមើលណែរះដាក់កកមួយមើល OK នៅគ្នាយើងកន្លែងហ្នឹងគឺថាខ្មោចឲ្យទេបាទគ្នាយើងបាទបាទក៏មើលទៅអញ្ចឹងគឺថាភ័យបុកដិតអាចខ្លាំងមែនតើបាទគ្នាយើងបាទហ្នឹងហើយគ្នាយើងកន្លែងនេះគឺថាខ្ញុំឃើញមនុស្សនៅតកកខ្ញុំក៏បាញ់ចោលទៅបាទគឺថាចេះតែបាញ់មកគឺថាងាប់តែម្ដងបាទកន្លែងស្រួលខ្លាំងមែនតើ OK ស្ដាប់បានទេស្ដាប់បានទេស្ដាប់បានទេស្ដាប់តន់ទេស្ដាប់តន់ទេ នៅគ្នាយើងខ្ញុំចាំយូរខ្ញុំមកស៊ីសាក់សពវាតែម្ដងហើយក៏ខ្ញុំបានរកបាន item មួយចំនួនខ្ញុំក៏ឃើញសេះឡើងជីសេះវាយកតែម្ដងទៅបាទគ្នាយើងសេះនេះគឺថាជីអែមខ្លាំងតែលោតផ្លោតផ្លោតបាទគ្នាយើងណាបកកាយជីសេះកុំភ្លេច comment ប្រាប់ខ្ញុំម្នាក់មួយផងបាទដោយសារតែខ្ញុំអត់ចេះជីសេះគ្នាយើងបាទ គេដឹងអស់ហើយ OK ហើយគ្នាយើងឥឡូវខ្ញុំធ្វើការឃើញសេះពណ៌សគឺថាខ្ញុំជីសេះពណ៌សម្ដងបាទ OK ឥឡូវខ្ញុំធ្វើការជីទ្រមនុស្សបាញ់ខ្ញុំម្ដងគ្នាយើងហើយគ្នាយើងខ្ញុំក៏បានជិះមកដល់កន្លែងនេះខ្ញុំឃើញមនុស្សគឺថាបាញ់ជីសេះបាញ់ខ្ញុំអែមខ្លាំងនេះគឺហៅជីសេះលេងដៃគ្នាយើងនៅគ្នាយើងខ្ញុំចង់ជីសេះដាក់ចុះកង់តន័រអ្នកតែវាជីចូលរួចហ្នឹងហើយគ្នាយើងគឺថាឃើញអាប៉ែនេះជីសេះមកពីក្រោយតែម្ដងគឺថាខ្ញុំបាញ់ឲ្យកើតគ្នាយើងដោយសារវានៅពីក្រោយខ្នងអញ្ចឹងខ្ញុំក៏សម្រេចចិត្តទៅជីវៀងមកខាងនេះមកហើយទៅខ្ញុំក៏បាញ់តដៃគឺថាកន្លែងនេះគឺថាកាំងបន្តិចបាទគឺថាសេះរបស់យើងប្រហែលងាប់បាត់ហើយដោយសារវាបាញ់ត្រូវហើយគ្នាយើងកន្លែងនេះវារត់មកខ្ញុំក៏ទិញ MP5 ដាក់វាឲ្យងាប់ខ្សែទៅបាទដោយសារវាបាញ់សម្រាប់សេះរបស់យើងបាទ OK ហ្នឹងគ្នាយើងហ្នឹងហើយគ្នាយើងសេះយើងងាប់ចាំការទៀតសេះវាហ្នឹងឡើងជីតែម្ដងទៅគ្នាយើង OK តែខ្ញុំឃើញមនុស្សនៅមុខទៀតអាគ្នាយើងគឺថាណែជីសេះបាញ់មកគ្នាយើងគឺថាលយខ្លាំងមែនតើកន្លែងនេះបាទគឺដូចពូតែម្ដងគ្នាយើងហើយគ្នាយើងមើលតការជីសេះរបស់ខ្ញុំទៅថាអែមខ្លាំងមែនតើគ្នាយើងបាទគឺថាណែមើលកន្លែងនេះអស់ចូលក្បាលតែម្ដងបាទគ្នាយើងចាំមើលណែបាទគឺថាចូលក្បាលតែម្ដងគ្នាយើង OK គ្នាយើងឥឡូវយើងធ្វើការឡើងភ្នំដើម្បីរកមនុស្សបាញ់ទៀតបាទខ្ញុំឃើញមនុស្សនៅមុខទៀតហើយបាទគ្នាយើងឥឡូវខ្ញុំធ្វើការជីសេះចូលទៅតែម្ដងទៅបាទគឺថាបាញ់ដើជីសេះដើគឺថាតំណងខ្លាំងមែនតើហ្នឹងហើយគ្នាយើងបាទគឺថាពេលនេះជួយបាញ់តែម្ដង OK តដៃ OK នៅគ្នាយើងឥឡូវសល់តែមួយស្មើទេឥឡូវខ្ញុំធ្វើការជីសេះរត់ទៅបាញ់វាប្រហើយតែម្ដងដើម្បីយកជីជាគ្នាយើងមើលបាទ OK ឥឡូវយើងថាបាញ់តែម្ដងចិត្តដាច់ហើយអូយអានេះបោកតកតន់ហើយគ្នាយើងឥឡូវយើងធ្វើការដកសេះយើងបន្តិចអូអានេះចិត្តងាប់វិញយើងចិត្តងាប់វិញគ្នាយើងជួយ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 គ្នាយើងជួយចុះបាត់ហើយគ្នាយើងអើយងាប់បាប៉ែនេះបាត់ហើយអត់បានមន់ស្ងោគ្នាយើងបណ្ដោយណែគ្នាយើងកុំភ្លេចចុច like ឲ្យខ្ញុំម៉ាដាមសាវ៉ាម្នាក់មួយផង។